អរគុណជួបខ្ញុំបាទទៀតហើយ Dina Food Table បាទថ្ងៃនេះខ្ញុំមកបាញ់សាឡុងគេនៅផ្ទះគេតែម្ដងបាទគឺបាញ់សាឡុងឈុតសាឡុងខ្នាតឈើបេងបាទនេះអត់ទាន់បានបាញ់ទេតែនេះបាញ់សម្រាប់ហើយអស់ហើយគឺសម្រាប់បាទណែអ្នកទាំងអស់គ្នាត្រូវការបាញ់ជួសជុលគ្រឿងសង្ហារឹមចាស់ចាស់ឯងហើយតអ្នកតំណងមកលេខទូរស័ព្ទរបស់ខ្ញុំបាននៅខាងក្រោមវីដេអូនឹងតែម្ដងខាងខ្ញុំមានទទួលបាញ់នៅសំប្រាក់ប្រើប្រាស់គ្រឿងសង្ហារឹមចាស់ចាស់ឡើងវិញមានតុកទូកអីក្បាលចដាឬក៏បោះប្រើប្រាស់ផ្សេងផ្សេងទៀតតម្លៃសំរុំហើយតអ្នកតំណងលេខទូរស័ព្ទរបស់ខ្ញុំបានអរគុណដែលតាមដាននៅវីដេអូនេះជួបគ្នានៅវីដេអូក្រោយៗទៀត